្លែកប្លែកក្មេងប្រុសអាយុ9ឆ្នាំរៀបការជាមួយស្ត្រីវ័យ62ឆ្នាំស្ត្រីមេម៉ាយម្នាក់អាយុ62ឆ្នាំទៅហើយបានរៀបការជាមួយក្មេងប្រុសម្នាក់អាយុទៅតែ9ឆ្នាំចំណែកបុរសជាអតីតប្តីរបស់ស្ត្រីរូបនោះក៏បានមកចូលរួមពិធីរៀបការរបស់អតីតប្រពន្ធផងដែរបង្កឲ្យមានការភ្ញាក់ផ្អើលពេញពិភពលោកកាលពីពេលថ្មីៗកន្លងទៅនេះនៅខេត្តអឹមភូម៉ាឡាំងប្រទេសអាហ្វ្រិកខាងត្បូងតាមប្រភពបណ្ដាញព័ត៌មានបរទេសបារីកាឲ្យដឹងថាស្ត្រីមេម៉ាយវ័យចាស់ដែលរៀបការជាមួយក្មេងប្រុសជាអនីតិជននោះមានឈ្មោះ Helen អាយុ62ឆ្នាំរស់នៅប្រទេសអាហ្វ្រិកខាងត្បូងចំណែកឯក្មេងប្រុសជាកូនកំឡោះតើបតែមានអាយុ9ឆ្នាំគឺជាជនជាតិអាហ្វ្រិកខាងត្បូងដូចគ្នាប្រភពដដែលបានឲ្យដឹងបន្តថាពិធីរៀបការដ៏ចម្លែកមិនធ្លាប់មាននោះបង្កការភ្ញាក់ផ្អើលដល់អ្នកភូមិអ្នកស្រុកអ្នកក្រុងទាំងអស់ស្ទើរតែពេញពិភពលោកដោយសារតែកូនក្រមុំមានវ័យដល់តែ62ឆ្នាំមានមាឌធំធាត់ទម្ងន់80គីឡូក្រាមជាមេម៉ាយកូន5ចំណែកកូនកំឡោះជាអនីតិជនអាយុត្រឹមតែ9ឆ្នាំហើយអតីតប្តីរបស់ស្ត្រីជាកូនក្រមុំអាយុ65ឆ្នាំនិងកូនទាំង5ដែលមានអាយុចាប់ពី28ដល់38ឆ្នាំក៏មកចូលរួមពិធីរៀបការនេះដែរប្រភពដដែលបានបន្ថែមថាទោះជាយ៉ាងណាពិធីរៀបអាពាហ៍ពិពាហ៍នេះកើតឡើងដោយការស្ម័គ្រចិត្តទាំងសងខាងដោយគ្មានការបង្ខិតបង្ខំពីភាគីណាមួយនោះទេហើយភាគីកូនកំឡោះអាយុ9ឆ្នាំនោះបានបញ្ជាក់ប្រាប់អ្នកសារព័ត៌មាននៅពេលរៀបការនោះថាគេស្រឡាញ់ Helen ដែលជាកូនក្រមុំអាយុ62ឆ្នាំនេះតើបសម្រាប់រៀបការតាមប្រពៃណីទោះបីមើលទៅមិនសមតែរូបគេមិនចាប់អារម្មណ៍ចំពោះការរិះគន់និន្ទាណាឡើយសំខាន់គឺរូបគេស្រឡាញ់ពិតប្រាកដនិងចង់រួមរស់ជាមួយគ្នាមិនថាគេមើលទៅដូចជាចៅហើយនឹងយាយទួតអញ្ចឹងក៏ដោយប្រភពដដាលបានឲ្យដឹងទៀតថាក្មេងប្រុសរូបនេះបានបញ្ជាក់ថាទោះបីគេរៀបការរួចក៏គេមិនបោះបង់ចោលការសិក្សានោះទេគឺនឹងបន្តការសិក្សាឲ្យបានខ្ពង់ខ្ពស់ដើម្បីមានចំណេះដឹងនិងមុខរបរអាចធ្វើការរកស៊ីចិញ្ចឹមប្រពន្ធចាស់របស់គេនៅថ្ងៃអនាគតចាប្លែកខ្លាំងមែនទែនកូនកំឡោះអាយុ9ឆ្នាំកូនក្រមុំអាយុ62ឆ្នាំនៅក្នុងប្រទេសអាហ្វ្រិកខាងត្បូងបានធ្វើការរៀបការជាមួយគ្នាឡើងផ្អើលប្រទេសតែម្ដងស្ទើរតែមិនគួរឲ្យជឿបងប្អូនថាវាអាចទៅរួចប៉ុន្តែវាជាការពិតដល់កូនកំឡោះបានអះអាងថាខ្លួនស្រឡាញ់ភរិយាគឺចេញពីចិត្តតែម្ដងគ្មានការបង្ខិតបង្ខំអ្វីឡើយហើយក៏មិនចូលការសិក្សាដែរនឹងបន្តសិក្សាឲ្យបានខ្ពង់ខ្ពស់ដើម្បីមានមុខរបរក៏ដូចជាការងារដើម្បីយកប្រាក់មកចិញ្ចឹមប្រពន្ធផងដែរអរគុណច្រើនប្រិយមិត្តទាំងអស់គ្នាតើតើនៅពរមីនេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗផ្សាយជាបន្តទៀតសូមអរគុណសូមគោរពលា